ហើយទៅប្រាប់មានសំខាន់ទៅរឿងភ្លើងហ្នឹងមែនទេសបាយចិត្តខ្លាំងខ្លួនចាំមិនដឹងហើយឈប់គេសបាយចិត្តខ្លាំងអីបាទក៏សូមអនុញ្ញាតគ្រប់ជំរាបសួរទៅកាន់អំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយបាទលោកឪពុកនិងអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសជាទីគោរពស្រឡាញ់បាទថ្ងៃនេះខ្ញុំបាទពុវុតបាទបានបង្ហាញអំពីគ្រួសារបងស្រីសុកឡាម្ដងទៀតបាទចែកជូនទៅដល់អំពូមីងឪពុកម៉ែបងប្អូនបាទបានទស្សនាអំពីជីវិតប្រចាំថ្ងៃរបស់គាត់បាទដោយដឹងហើយបងស្រីសុកឡាគាត់ជាស្ត្រីមេម៉ាយបាទមេម៉ាយកូន2បាទហើយគាត់មុខរបរត្រឹមតែជាអ្នកបាទដកផ្សិតនៅក្នុងព្រៃដើម្បីយកទៅលក់ចិញ្ចឹមកូនបាទហើយការរស់នៅនោះគឺនៅក្នុងខ្ទមបាក់បាយលហើយលហួរបាទហើយចំណូលក៏អត់មានការស្នាក់នៅក៏ពិបាកបាទអញ្ចឹងហើយក៏បានសពរស់ជនយើងតាមរយៈអ៊ំប្រុសសុកគង់អ៊ំស្រីទួនគិរីអ៊ំថេធៀងអ៊ំទួនសារ៉េតបាទក៏បានជួយបាទជួយធ្វើផ្ទះជូនទៅដល់គ្រួសាររបស់បងស្រីសុកឡាបាទបានផ្ទះថ្មីបានអង្គបាទបានកង់ថ្មីបាទបានដំឡើងទឹកបាទមិនត្រឹមតែប៉ុណ្ណោះក៏បានខ្សែភ្លើងតចូលផ្ទះអ៊ំពូមីងបាទគឺតម្រូវការយុបលុបអីដើម្បីឲ្យមានពូលប្រើប្រាស់ចឹងហ្នឹងណាបាទហើយឥឡូវនេះគឺខ្ញុំបាទពុវុតក៏បានធ្វើជូនគាត់រួចរាល់ហើយបាទបានតខ្សែភ្លើងបាទបំភ្លឺជូនគាត់ហើយបាទឃើញថាគាត់សប្បាយចិត្តបាទគាត់ឆ្លងផុតពីទុក្ខលំបាកបាទទាំងអស់នេះហើយបាទហើយទាំងអស់នេះក៏ជាទឹកចិត្តមហាសែនធំធេងបាទដែលមិនអាចកាត់ថ្លៃបានរបស់លោកអ៊ំលោកអ៊ំដែលជាម្ចាស់ជំនួយបាទដែលតែងតែជួយបាទជួយហើយជួយទៀតជួយហើយជួយទៀតបាទជួយសពគ្រប់បែបយ៉ាងបាទដើម្បីឲ្យគាត់បានសុខស្រួលបាទក៏នៅតែបំភ្លេចអំពីទឹកចិត្តដ៏ធំធេងនេះបាទThank you.
បាទអ៊ំពូមីងបាទអញ្ចឹងឃើញថាបងស្រីសុកឡាគាត់មានពន្លឺនៃជីវិតបាទឡើងវិញម្ដងទៀតហើយអ៊ំពូមីងបាទឃើញថាផ្ទះក៏មានបាទមុខរបរក៏មានបាទអញ្ចឹងគាត់នឹងលែងតែទឹកភ្លៀងលែងលំបាករឿងថាខ្វះខាតទៀតហើយបាទឲ្យតែមានការខិតខំប្រឹងប្រែងបាទគឺនឹងមានការហូបចុកគ្រប់គ្រាន់ហើយបាទអញ្ចឹងឃើញថាគាត់មានទឹកចិត្តសប្បាយចិត្តបាទមិនដោយការពីមុនបាទមុខសពូនបាទឥឡូវនេះគឺមុខស្រស់ញញឹមបាទនាងគាត់តែងមកសួរខ្ញុំរហូតសួរពីនេះពីនោះមានអីហូបមានអីចុករាល់ថ្ងៃហើយឥឡូវខ្ញុំបានធូរសប្បាយដោយសារពួកគាត់ហ្នឹងគ្រប់រស់80បរិសុទ្ធតែគាត់អំពុំមីងលោកតាលោកយាយតាលោកយាយគាត់មាន70បរិសុទ្ធជួយខ្ញុំឥឡូវខ្ញុំបានធូរស្រាលមែនតើតែក៏អត់លេចហើយភ្លើងក៏មានប្រើលេងភ័យព្រឹកប្រលកាន់មុនលេងភ័យលេងព្រួយហើយឥឡូវខ្ញុំបានធូរស្រាលមែនតើហើយខ្ញុំមានតែជូនពរពួកគាត់សូមឲ្យមានក្តីសុខទៅណាមកណាមានជួបតែក្តីសុខជាពិសេសបងប្អូនគាត់តាមជួយតាមថែសាខ្ញុំរហូតខ្ញុំអរគុណបងជំពោះក្រុមគ្រួសារបងឲ្យបានសុខសប្បាយទៅណាមកណាសុខសប្បាយទាំងអស់គ្នាលេងភ័យព្រួយមកណាបងចាលេងភ្លៀងចាអូនបាននេះក្នុងជើងលេងលិចលេងលិចសប្បាយចិត្តខ្ញុំជួបព្រឹកបរោះបេះកូនចូលអូនកាលពីមុនរៀនដូចជាអត់មានភ្លើងរៀនណាយអត់មានភ្លើងរៀនអូអីមកមិនអីឃើញអង្គុយរៀនជាមួយនឹងមីអូនបាទមានតាំងអីមិនរៀនខំប្រឹងរៀនណាលីណាយបាទមីអូនសប្បាយចិត្តអត់អរគុណអរគុណអង្វត់លេងល្ងាត់តែតៃលោកយាយតែសប្រាជនអ
អបតាយាយដែលបានជួយក្រុមគ្រួសារខ្ញុំជួយគាត់គាត់មកតែណាមកណាសុំសុខសบายតាមផ្លូវហើយតាមផ្លូវខំប្រឹងរៀនណាក្មួយចាគ្មានអីកើពីចំណេះវិជ្ជាទេទោះបើតែយើងក្រីក្រលំបាកមានតែការខំប្រឹងរៀនសូត្រទេទៅថ្ងៃអនាគតទៅថ្ងៃអនាគតនឹងមានចំណេះវិជ្ជាយើងអាចជួយចិញ្ចឹមមកអត់ហឹមចិញ្ចឹមមិនបានមើលមុខចាយអញ្ចឹងចាយសុបាយចិត្តណាសុបាយចិត្តអត់ប្រាប់ថាអ៊ំខ្ញុំសុបាយចិត្តណាខ្ញុំមានភ្លើងហើយទីប្រាប់មានសំខាន់ទៅរឿងភ្លើងហ្នឹងមែនទេសុបាយចិត្តខ្លាំងខ្លួនចាំមិនដឹងហើយឈប់គេសុបាយចិត្តហើយហើយចិញ្ចោអ៊ំនៅចិញ្ចោអីបងនោះទៅស៊ីបានទៅមកមកពីណាអូខេក៏អានពីណាមកពីណាសុខសบายតាមផ្លូវល្អហើយសុខសบายតាមផ្លូវអ៊ំខ្ញុំអត់មានអីទេមានតែអរគុណរៀងដៃដោះជិញពោគាត់តាណាមកណាឲ្យសុខសบายតាមផ្លូវខ្ញុំសុខចិត្តខ្ញុំខ្ញុំនឹកស្មានថាខ្ញុំមានផ្ទះប៉ុណ្ណេះណាសុខចិត្តមែនតើភើបខ្លាំងមានផ្ទះហើយគាត់ផ្ដល់ផ្ទះឲ្យខ្ញុំហើយគាត់ផ្ដល់ភ្លើងឲ្យខ្ញុំទៀតអង្គគ្នាពិបាកជាងភ្លើងហ្នឹងមែនទេបងភ្លើងហើយនឹងផ្ទះយប់ឡងងឹតទៅពីពឹងពិបាកខ្ញុំអត់មានអីប្រៀបបានខ្ញុំចង់និយាយចង់ប្រជុំទៀតខ្ញុំបាក់ចិត្តខ្លាំងឥឡូវបានធូរគឺបានក្រិនបាជាមុនបានជាតែរឿងផ្ទះជាចម្រោងហ្នឹងឯងជាចម្រោងហើយធ្វើបារម្ភជាងគេគឺកូនកូនខ្ញុំពេលឃ្លៀងពេលខ្យល់មកតែបានគេងទេផ្ទះពីមុនភ័យព្រួយភ័យព្រួយលេចបើតវូលបើសង្ស័យនៅលេងលេចតែផ្ទះបានផ្ទះប៉ុណ្ណេះនៅខ្ញុំអត់ដឹកស្មានទេដឹកស្មានមកដល់បង